បាទហើយនេះផ្កាដែលរីកកំពុងតែរីកនៅក្នុងសួនរបស់យើងហ៎បងប្អូនបាទផ្កាធំធំល្អស្រស់ស្អាតខ្លាំងមែនទែនបាទហើយក្នុងគុំនេះវិញបងប្អូនអើយយើងជីកសឹងរាល់រាល់ថ្ងៃតែម្ដងបងប្អូនបាទព្រោះអីមានភ្ញៀវគាត់កំងរាល់ថ្ងៃហ៎ចឹងទៅយើងជីកកម្លាំងជុំវិញរហូតបងប្អូនបាទជីកដល់ចង់អស់ហើយបាទនេះគុំនេះយើងដាំបានមួយឆ្នាំជាងហើយបាទហើយមើលបងប្អូនដើមរបស់គេថោះទៅល្អខ្លាំងមែនទែននេះអត់ទាន់ដល់រដូវថាវារីកខ្លាំងទេបងប្អូនបាទនេះចន្លោះចាប់ពីខែ12ទៅទៅដល់ខែ5ហ៎បងប្អូនបាទចេញផ្កាមកបងប្អូនអើយពីទៀតជាមួយចេញមកខំច្រាលពេញគុំនឹងតែម្ដងបាទនេះវាទៅតែចាប់ផ្ដើមចេញមួយមួយណាបងប្អូនបាទហើយក្នុងមួយផ្កាមួយផ្កាគឺរីកបានយូរហើយផ្កាស្អាតខ្លាំងមែនតើបាទជាពិសេសនោះគឺយើងអាចញ៉ាំបានបាទយើងអាចយកទៅធ្វើតែក៏បានយកទៅធ្វើម្ហូបក៏បានដែរបងប្អូនបាទនេះគឺជាម្ហូបដែលថាឆ្ងាញ់បំផុតនៅប្រចាំប្រទេសម៉ាឡេបងប្អូនបាទនេះប៉ុន្តែនេះគេយកទៅស្លឆ្ងាញ់ណាបាទយកធ្វើលក់អីអូឆ្ងាញ់កប់ហ្មងបាទអញ្ចឹងសិនជាបងប្អូនចាប់អារម្មណ៍អាចកំងបានយើងមានដើមសម្រាប់លក់សូមបញ្ជាក់បងប្អូនម្ដងទៀតណាយើងអត់មានគុំសម្រាប់លក់ទេគឺយើងមានតែដើមបាទអញ្ចឹងបងប្អូន តូចតូច បាទ កាលណាបងប្អូនក៏ចង់បានធំធំអញ្ចឹងណា បាទ បាទហើយធំធំអញ្ចឹងពិបាកផ្ញើណាបងប្អូនបើស្នាជាគុំនៅក្នុងធោដូចជាថា3ដើម4ដើមអីយើងមានបងប្អូន បាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍អាចមកដល់ទីតាំងសួនរបស់យើងផ្ទាល់មើលផ្កាពិតនៅក្នុងសួនរបស់យើងតែម្ដងបាទ